ជាទីមេត្រីមុននឹងបងយើងខ្ញុំសូមណែនាំឲ្យបានជម្រាបថារន្ទះពេជ្រភិបជនមានកំណត់នៅប្រទេសកម្ពុជាតាំងពីឆ្នាំ1963ដល់ឆ្នាំ1963រន្ទះពេជ្រភិបជនក៏បានបញ្ចប់បណ្ឌិតសន្ធិនៅសហរដ្ឋអាមេរិកនេះចាប់តាំងពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ1961ដល់ឆ្នាំ1961ចាប់ 05អនុញ្ញាតឲ្យដោយអគ្គលេខាធិការនៃរដ្ឋកាលីហ្វ័រញ៉ាសម្រាប់បើកក្រុមហ៊ុនថតហើយនឹង business license លេខ 87 3687 សម្រាប់ថតព្រមទាំង seller permit លេខ SRAD 14 74 82 22 សម្រាប់លក់បានសេចក្តីថាក្រុមហ៊ុនរំដាប់ពេជ្រយើងខ្ញុំបានបង្កើតឡើងបំពេញបង្ដាតាមច្បាប់ទាំងអស់ ជាពិសេសរឿងនីមួយៗយើងខ្ញុំមានធ្វើ copyright នៅ Washington DC ទាំងអស់ហើយច្បាប់ copyright នេះបានត្រូវការពីយ៉ាងម៉ត់ចត់ជាផ្លូវការបានន័យថាបើមានអ្នកណាប្រព្រឹត្តល្មើសលួចអាប់ចម្លងឬក៏លួចយកទៅជួលលាក់នោះអាចជាប់ពិរុទ្ធរហូតដល់ជាប់ពន្ធនាគារ 5 ឆ្នាំឬពីដីជាប្រាក់ដល់ទៅ25ម៉ឺនដុល្លារអាស្រ័យហេតុនេះសូមបងប្អូនកុំប្រថុយឲ្យសោះ ព្រោះថាបើគេចាប់បានឃើញមានរឿងទាំងអស់ដែលចេញពីរន្ទះពេជ្រភិបជនហើយដែលជាខ្សែអាត់ខ្លាញ់ៗនោះអស់លោកអ្នកត្រូវចាប់ពីរត់ដូច្នេះសូមកុំស្ដាយប្រាក់ 420 ដុល្លារឲ្យសោះបើអស់លោកទិញខ្សែអាត់ដើមកូពីអូរីជីណលហើយអស់លោកមិនឲ្យគេខ្ចីទេនោះអស់លោកអាចទុកជាមរតកប្រចាំគ្រួសាររហូតដល់ 30 ឆ្នាំ 40 ឆ្នាំ ឬ 50 ឆ្នាំ ដល់អត់ខូចឡើយលោកណាប់តតនីសូមអស់លោកអ្នកនាងលោកស្រីព្រមទាំងមិត្តយុវជនយុវនារីទាំងឡាយទទួលការរីករាយជាមួយចម្រៀងជាច្រើនដែលយើងខ្ញុំបានដកស្រង់ចេញមកពីខ្សែភាពយន្តនានាតែមុននឹងចាប់ផ្ដើមចម្រៀងនីមួយៗរត់ចាប់ពេជ្រភាពយន្តសូមជូនដំណើររឿងយ៉ាងសង្ខេបខ្លះៗដើម្បីឲ្យអស់លោកទស្សនិកជនបានយល់ដល់ជម្រៅចម្រៀងនីមួយៗមុននឹងបងសូមទទួលការរីករាយជាមួយបទភក្តីភាពនៃនាងកងរីច្រៀងដល់នាងវិរៈតារា ខ្ញុំផ្កាស្នាមហើយចង់សម្លាប់ហើយណាឆ្លងឆ្លងហ៊ានតើខ្លាចតែឈឺចាំខ្ញុំចាស់នាំឆ្លងអឺអរៃអូនអូនរំមត់អីណាមកនៅខ្ញុំម្ចាស់នាំឆ្លងទៅថ្ងៃមុនណា ខ្លាំងណាស់
អូនមានភក្តីភាពចំពោះបងពិតប្រាកដតើបងត្រូវទៅជាកបអូនទៅវិញទៅទេតើខ្ញុំជាមនុស្សអាក្រក់ខ្ញុំជាមនុស្សធំខ្មៅហើយកបភារកិច្ចដែលមានភក្តីភាពចំពោះខ្លួនតើខ្ញុំត្រូវមិនកើតទេខ្ញុំមានឈ្មោះថាជាប្តីក្បត់ភរិយាក៏ដោយក៏ខ្ញុំមានឈ្មោះថាជាបុត្រកតញ្ញូចំពោះមាតារបស់ខ្លួនដែរក៏ប្តីអូនខ្ញុំជាប្តីរកមិនបានទេព្រះអូននេះឲ្យបងធ្វើបែបម្តេចទៅអូនអើយបើប្រតិកម្មរបស់បងវាផ្ទុយស្រឡះនឹងអត្តបតិរបស់អូនយ៉ាងនេះកងរៃអូនអភ័យទោសឲ្យបងផងណាអូនបងសុំពីអូនហើយyou
ូនដំណឹងផលិតកម្មរទេះពេជ្រភាពយន្តមានសេចក្តីសោមនស្សនឹងជម្រាបជូនជាតិដំណឹងដល់អស់លោកអ្នកនាងកញ្ញាទាំងឡាយពីរឿងពុទ្ធិសែននាងកង្រីផលិតកម្មយើងខ្ញុំនឹងចេញលក់ជូនភ្លាមបើសិនជាអស់លោកអ្នកនាងជួយទិញខ្សែអាត់ដើមថេបអូរីជីណលនៃរឿងភក្តីភាពនៃនាងកង្រីនេះមានចំនួនច្រើនផ្ទុយទៅវិញយើងខ្ញុំនឹងមិនចេញលក់ជូនទេបាទមួយបើសិនជាមានបងប្អូនខ្លះលួចថតចម្លងលក់ដូរជារឿងអនអើយស្រីអនដោយខុសច្បាប់ពីរបើសិនជានៅតែមានបងប្អូនខ្លះមិនបានពិចារណាឲ្យបានដិតដល់ចង់តែថោកដោយមិនគិតដល់គុណភាពនិងមិនដឹងថាទិញរបស់ចោលក៏មានទោសរួមកំណត់ដែរទេនោះខ្មែរយើងអស់ស្រុកទេក៏មកតែពីមានបងប្អូនខ្លះគិតតែពីប្រយោជន៍ផ្ទាល់ខ្លួននោះដែរ3បើចង់ឲ្យសិល្បៈវប្បធម៌ខ្មែរមានដំណើរល្អឆ្ពោះទៅមុខបើចង់ទេសនាសិល្បៈទី7របស់ខ្មែរឲ្យបានល្អល្អសូមមេត្តាកុំស៊ីជីករឹសជីកគល់ឲ្យសោះបាទសេចក្តីថាកុំទេញរបស់ចោលបើទេញរបស់ចោលវាបានលុយទៅតែចោលនោះទេគួរណាស់តែជលដល់កម្លាំងនេះកម្លាំងឈាមរបស់អ្នកកសាងមកជូនទេសនានេះផងព្រន្ទាបពេជ្រភាពយន្តសូមជ្រាបឱកាសនេះអំពីវនីដល់បងប្អូនខ្មែរខ្លះៗដែលមិនសូវសម្បូរលុយសូមប្រមូលគ្នាឲ្យបានច្រើនហើយទូរស័ព្ទទៅទិញផ្ទាល់ពីផលិតកម្មរន្ទាបពេជ្រភាពយន្តទូរស័ព្ទក្បាលលេខ213 869 55 54យើងខ្ញុំនឹងគិតតម្លៃពិសេសជូនបើចំនួនទិញកាន់តែច្រើនតម្លៃក៏កាន់តែថោកលំដាប់តទៅនេះទៀតសូមជូនបទអវសានជីវិតនៃនាងកង្រីច្រៀងដោយមិត្តស៊ិនស៊ីសមុទ្រThat
ក្តីភាពស្រីណោះគ្មានប្រៀបក្នុងរីស្នាដៃហើយគេស្ដាយគ្រប់គ្នាព្រោះនៅក្រុមព្រាគ្មានជុំរកនាងជាបុត្រីយ៉ាងខ្លីពិតតែចិត្តគុំនឹកមិនងាយរកលោដោទេបសពីលើមកសំប្រនាងបានច្រកសុខកទេគប់អើយអបសានជីវិតនៃនាងកងរៃបានលីអស់លោកអ្នកនាងទៅទាំងក្រៀមក្រំប៉ុន្តែក៏បានផ្ញើជូនអស់លោកអ្នកនាងចម្រៀងមួយបទសម្រាប់បំពេញអារម្មណ៍របស់អស់លោកអ្នកនាងដែរគឺបទអោរាត្រីស្ងាត់ដកស្រង់ចេញពីរឿងសុវណ្ណបញ្ចារឬពិណវងច្រៀងដោយមិត្តស៊ិនស៊ីសមុទ្រនិងនាងរស់សេរីសុធាដែលរួមសម្ដែងតួដោយវិជ្ជរាដនីវណ្ណបណ្ណៈអជ្ជកាវ៉ាព្រមទាំងអ្នកកំ plaign ត្រង់ដើចូលខ្លួនមកបំពេញអារម្មណ៍ជូនអស់លោកអ្នកនាងផងអើយតែចាំទូពេញខ្នងហ្មងមកចាប់បងទៅចាក់សាប់បងត្រជាyou
វណ្ណបញ្ញាអូនបងបងមកដល់ហើយសវណ្ណបញ្ញាអូនបងមកដល់ហើយI'm not afraid to die.
ងទៅអូនសវណ្ណបញ្ចាមកអូនលោកគេមិនដឹងបងមិនបានទៅលើគេមកត្រូវទៅមកសួរអបថៅសម្លាញ់អញនេះសិនមិនចឹងអូនមិនមែនទេវើយអូនសវណ្ណបញ្ចាមានស្រឡាញ់ឯណាអេក្រែងគេទាស់តែងគ្នាទេហេអត់ក្រែងអុយទេនាងមិនព្រមពីព្រោះតែនាងជាប់ស្រឡាញ់អញឯណាសវណ្ណបញ្ចាបងស្រឡាញ់អូនសវណ្ណបញ្ចាបងស្រឡាញ់អូនណាសវណ្ណបញ្ចាយកលេងអញត្រុំមិនបានទេបងអញទុកហុតឈាមអានេះមកលេងថាលេងក្បាលអញព្រាបទៅហុតឈាមតើទៅចាត់ការព្រាបចេះតែអូនគ្នាទៅចាត់ការមិនព្រមលេងក្បាលគ្នាអើបាច់បាច់ឃើញទេអញថាមអត់ស្រឡាញ់ទេស្រឡាញ់អញមិនទេតាមកជើងឡានេះអញឆ្លាក់ឡានអូតូចខុសយ៉ាជាហើយមែនជាមែនហើយប៉ុណ្េះបារមីមានមកដល់អញហើយអាចុះបើមានដល់អន់អួយគ្រឿនតែចាញ់អញបន្តិចតែស្នេះអានេះគ្រឿនតែវិញលើហងចាំមើលអាវិញក្រុមវិញបានហើយប្រយ័ត្នដាច់សិលបីដាខំប្រឹងទៀតទៅណាអបូនកុំស្រែកដូឡាហើយនៅស្ងៀមណាប្រយ័ត្នមានគ្រោះថ្នាក់វិញនិយាយត្រូវហើយវិញអញហាមមិនអោយមាត់ដាច់សិលបីដា
original or not ការសម្គាល់ខ្សែអាត់ដើមគឺ tape original 1 ពីនិតមើលគឺមានបោះពុំអក្សរជាប់នឹង tape តែម្ដងគឺភក្តីភាពនៃនាងកងរៃដឹកគំរូដែលយើងកំពុងតែផ្សាយជូននេះព្រមទាំងមាន FBI warning បោះពុំជាប់នឹងប្រអប់ខ្សែអាត់នេះតែម្ដង2
មើលខាងក្រៅចិត្តកន្លែងកាច់កុំឲ្យលោកបានមានបោះពុំអសរជាប់មិនសូវច្បាស់ទេតែអស់លោកពិនិត្យអាចឃើញដាក់ F កងរៃគឺ Faithfulness of Princess កងរៃលេខដែលនៅចិត្តចិត្តនេះខុសក៏មិនអីដែរអូកំភៃនេះជាតារបស់លោកអពុកដែលដាក់សម្រាប់បងអើងដល់បរណាដែលចូលមកដល់ទីនេះទេតាខ្ញុំខំតែភ័យអើខ្ញុំភ័យទៀតហើយបងអើងខូចពេលណាដែលឪពុកនាងមិននៅនាងតែងតែយកសងសានាងចេញពីភ្នួងសក់វិញហើយតែងតែបញ្ចេញគូសងសានាងមកប្រឡាយលេងតាមអំពើចិត្តនោះឪពុកនាងធ្លាប់មកវិញកូនចៅនោះតែងតែយកប្រុសនោះដាក់ភ្នួងសក់វិញលុះច្រើនខែកន្លងមកនាងនោះក៏មានផ្ទៃពោះមហាចៅនោះពេលនោះឆ្ងល់ណាស់ព្រួយណាស់ទៅចិត្តណាស់គាត់ក៏ទៅអង្គទៅជិតសិនទៅចុះមកសិនមិនបានជិះលោកគាត់យើងវិញឯងជាអ្នកណាដែរមានកាយទៅយើងជាមហាចៅកំឡៃរឹតទៅហើយជប់សិនខ្សែអាត់ដើមថេបអូរីជីណលគឺមានសម្បកខាងក្រៅមានរូបបោះជាប់នឹងប្រអប់តែម្ដងជាពិសេសត្រូវពិនិត្យនៅក្របប្រអប់ខាងលើមានចោះប្រហោងលេខ3902អីសម្ដែងមិនក៏បរិភពអ្នកឯងចឹងជាប្រពន្ធឯងបរិភពផងយេដឹងមែនបាញ់ចឹងមកអូនចាញ់មកយឺបងមិនទទួលអូនចុះផងអូនចុះមិនដឹកនឹងរួយមិនក៏បងមិនដាក់អូនចុះទៅមកព្រលឹងបងពោកទៅកុំខ្មាស់អៀនអីចាណែនាងមិនក៏មិនបញ្ចេញមកអាស្រ័យផងសហាយនាងដែលនាងលាក់នៅក្នុងពោះនោះណាអូចាបងចុះផងបងចុះមិននឹងរួយបាញ់ចឹងចុះមកមិនកុំចុះមកកូនខ្សែអាត់ដើមគឺ Tape Original 1ពីនិតមើលគឺមានបោះពុំអក្សរជាប់នឹង Tape តែម្ដងអញ្ចឹងហើយ
ពុកក្បាលគេណាពុកខំខ្លាញ់នឹងស្ដាក់ថ្នមកូនមិនគួរកូនធ្វើឲ្យចម្លែងចម្លែងអើចម្លែងហើយឯងគ្រាន់តែប៉ុណ្្នឹងចម្លែងគ្នានៅវិញខំខ្លាញ់វាលៀបដល់ក្នុងពោះវានៅតែផ្ដាច់បានទៀតហើយបងលាអូនស្លាប់ហើយខ្ញុំក្មេងញ៉ាំណាខ្ញុំសុំលេសស្លាប់ហើយខ្ញុំមិនបានតាមខ្ញុំខ្ញុំលាហើយហើយស្លាប់អស់ហើយពុទ្ធោព្រះអើយតើឲ្យខ្ញុំរស់នៅដើម្បីអ្វីទៀតមិនគួរខ្ញុំទៅលួចស្រឡាញ់ប្រពន្ធគេដូច្នេះសោះគួរតែខ្ញុំស្លាប់ទៅវិញប្រសើរជាងចុះបាបកម្មធ្លាក់ទៅលើអ្នកណាបាបកម្មដែលធ្វើឲ្យគេស្លាប់គ្រប់គ្នានោះបណ្ដាលមកពីអរៈទឹកតែម្ដងបើគ្រាន់តែស្រឡាញ់មិនក៏បានជាលេបទុកទៅក្នុងពោះបើខ្លួនចេះលេបគេក៏ចេះលេបដែរណៃពីព្រះស្រីអ្នកនៅជាមួយយើងយូរណាស់ហើយយើងមិនដែលលឺអ្នកនិយាយស្ដីម្ដងណាសោះទើបតែថ្ងៃនេះអស្ចារ្យណាស់អ្នកចេះនិយាយស្ដីគួរណាស់តែវត្ថុសាសិទ្ធនេះស្ដីដោយនៅញៀនវិចាតែនេះទៅជាផ្ដាស់ទៅវិញណែអ្នកដែលត្រូវទទួលបាបកម្មទាំងនោះគឺគ្មានអ្នកណាក្រៅពីដូនចាស់នោះទេសន្តិយាចេះនិយាយទេអោស្ដាយណាស់សន្តិយាមានរូបស្អាតសម្បុរស្រស់សម្ផស្សល្អតែទោះតែមិនចេះនិយាយស្ដីឬក៏ហៅមិនចំឈ្មោះណោះសន្តិយាសវណ្ណកេសរអូនដាច់ចិត្តមែនអូនមិនអាណិតបងសោះសវណ្ណកេសរបត្រីមេដាថ្វាយបង្គំព្រះមេដាបៃតានិងមេដាសពតិអស្ចារដោយបានដឹងថាវត្តមានសវណ្ណៃនឹងចៅសពសិទ្ធដល់ទៅ4ដងយប់មិញនេះមែនទេអូមិនពិតទេព្រះមេដាបត្រីមិនបានចរចាជាមួយបរិះណាសោះទេបើបត្រីមិនបានចរចាហេតុអ្វីបានជាពួកតន្ត្រីក៏គេប្រគំតន្ត្រីដល់ទៅ4ដងយប់មិញនេះបបិតព្រះមេដាបត់អើយកាលពីយប់មិញវេលាយាមមួយបត្រីចរចាជាមួយទ្វារប្រាសាទទេយាមពីរបត្រីចរចាជាមួយប្រទីបជ្វាលាយាម3បត្រីចរចាជាមួយពៀនព្រះស្រីយាម4បត្រីចរចាជាមួយសន្ធិយាទេណាព្រះមេដាអត់ទាំងនេះបត្រីមិនដែលឮចេះចរចាម្ដងណាសោះស្រាប់តែយប់មិញនេះចេះនិយាយខ្មែរណាព្រះមេដាតែមិនសូវមានប្រាជ្ញាសោះដល់ប្រស្នាចេះតែខុសបត្រីតាំងដើមទ្រូងពេកបានជាខំដល់ប្រស្នានោះទៅព្រះស្វាមីទ្រង់ព្រះសម្ដាប់ចុះបត្រីយើងនៅតែប្រកែកថាមិនបាននិយាយនឹងចៅសពសិទ្ធទៀតគូឆ្ងល់ដែរកុសមាអូនមិនដែលមានវត្ថុឥតវិញ្ញាណឯណាចេះនិយាយស្ដីនោះទេឲ្យបត្រីយើងសួរទៅវត្ថុទាំងនោះម្ដងទៀតដងទៀតមើលសវណ្ណកេសរមេដានិងបៃតាមិនអាចជឿនៅពាក្យដោះសាររបស់បាត់បានទេដូច្នេះចូលបត្រីសួរទៅកាន់ទ្វារគំរយ៉ាពីនព្រះស្រីនឹងវាងននម្ដងទៀតមើលព្រះមេដាសួរទៅកូនទ្វាទ្វាឯងឆ្លើយមើលថ្មីព្រះមេដាបៃតាយើងទ្រង់ព្រះសម្ដាប់ផងលីទេទ្វាអូប្រហែលជាទ្វាដេកលក់ហើយមើលទៅច
ចង្គៀងឃើញព្រះមេត្តាបិតារបស់ខ្ញុំទេរឿងយប់មិញនេះណាខ្ញុំបាននិយាយជាមួយចង្គៀងឯងពួកតន្ត្រីក៏គេបានប្រគំឡើងព្រោះគេស្មានថាខ្ញុំបាននិយាយជាមួយនឹងបុរសណាមួយអ្នករឿងនេះជ្រាបដល់ព្រះមេត្តាបិតាខ្ញុំឥឡូវនេះចង្គៀងឯងនិយាយមួយម៉ាត់មកដើម្បីកុំឲ្យមានការសង្ស័យអូចង្គៀងសើចហើយព្រះបិតាបត់ទ្រង់ព្រះសម្រួលទេតើណែពីព្រះស្រីចង់ស្ដាប់ទៀតទេខ្ញុំនិទានរឿងឲ្យស្ដាប់វិញណូនអ្នកកំខឹងនឹងខ្ញុំណាខ្ញុំជប់ស្ដីឲ្យអ្នកទៀតហើយឥឡូវអ្នកនិយាយតែមួយម៉ាត់មកដើម្បីកុំឲ្យមេដាបិតាថ្កោលទោសដល់ខ្ញុំមិនស្ដីទេសូមព្រះមេត្តាទ្រង់ពេលសម្ដាប់ចោះសន្ធិយានិយាយហើយសំលេងបិតាទីតាវិញណូនវិញណូនពេលព្រះស្រីចង្គៀងទ្វាអ្នកទាំងអស់បណ្ដោយឲ្យខ្ញុំធ្លាក់ក្នុងក្តីអាម៉ាស់មកហើយឬលំដាប់តទៅនេះចម្រៀងមួយបទដែលមានចំណងជើងថាទំនួយសវណ្ណកេសរនឹងចូលមកបញ្ជាក់ជូនអស់លោកអ្នកនាងដោយច្រៀងដោយនាងហ៊ុយមាសសម្ដែងដោយនាងវីរៈតារាសវណ្ណកេសរអូនបងមិនមែនមកចាប់បង្ខំអូននោះទេ
គឺព្រះបិតាអូនសពតិអភិសេកអូនឲ្យបងទេតាគួរណាស់តែអូនព្រមប្រគល់ខ្លួនឲ្យរីករាយឥឡូវឆាប់មកចិត្តបងមកខ្សែអាត់ដើមថេបអរីជីណលគឺមានសម្បកខាងក្រៅមានរូបបោះជាប់នឹងប្រអប់តែម្ដងគឺខ្សែអាត់លេខ2ថេប number 2របស់រន្ទាប់ពេជ្រភិបយិនជាពិសេសត្រូវពិនិត្យនៅក្របប្រអប់ខាងលើមានចោះប្រហោងលេខ3902គួរតែមានក្បួនដង្ហែព្រះអង្គផងព្រមទាំងពលសេនាជាបរិវារមិនអីទេទេពីអូនឯបាត់មិត្តទ្រុមិត្តដែលច្រៀងដោយមិត្តមីហុកសេងក៏មិនភ្លេចនឹងមកថ្លែងទុកជំរាបអស់លោកអ្នកនាងដែរបងខ្ញុំចង់ដកដួងកាយខ្ញុំចូលក្នុងរូបព្រះនេះបងអាចថែរូបខ្ញុំឲ្យស្រួលផងណាអើមានអីសូមកុំភ័យទុកចិត្តលើបងចុះយ៉ាអត់តាំងល្អហើយដកដួងចិត្តឯងចូលក្នុងរូបសុខប្រសិទ្ធភ្លាមទៅមែនអូវាសនាខ្ញុំមកដល់ហើយតើទងចិត្តលឺមិត្តផ្លេចគិតអាត្មាណាមអើយវាសនាចូលតែខ្លាចស្អាគ្មានស្មើហើយទួងខំសំសំសាងចិត្តមនិចឡើយគេធ្វើកន្តើយតបឆ្លើយដោយការផ្ដំទីក្នុងឡងមើលមិនយល់ទៀលកាជាផ្ដោតំកោតោះកោវេរីគ្រុងមិនធ្លាក់កិតដល់ចិត្តកំព្រាមានទាំងបូជារូបវាចោក្នុងព្រៃជ្រៅអកេសកេសមិនដោចិត្តមកម្លងសំនួនឡងស្មានថាបងមកជួបទៅស្នៀងថ្នាក់ថ្នមថ្នាក់ថ្នមអមិត្តចិត្តខ្មៅដោយក្តីនឹងអាក្រើអស់ហើយគេស្រីបងហើយក៏ហើយព្រះអើយមើលចុងកាន់ទ្រូងតាស្មងជាមនុស្សចិត្តទ្រូងអំត្រីទ្រូងអីទាំងអាត្មាហាត់បងទាំងស្រីរួងនៅក្នុងព្រៃស្មានអ្វីទីពឹងសងឡើបងអើយបងឯងបានជាស្លាប់ទៅហើយសូមវិញ្ញាណកោតឯងបានទៅកាន់សុគតិភពចុះលំដាប់តទៅនេះគឺបាត់រូបរាងពិតជាសារិការូបពិតជាសារិកាជាតិបានសាហើយហោហើរក្នុងព្រៃជួយខ្លាំងគ្រប់ព្រាត់ពីស្រីកិត្តិយសសម្បត្តិនៅវ័យវ័យធូលីឯងគ្មានសល់តាអ្នកណាជឿបានថាស្រមោចមិនស៊ីស្គរនោះសូមអានសូមស្ដាប់ការពិតជុំវាចាគំបងពិនអូនគំគិតគឺជាប្តីមិនមែនជាសារិកាទីណាលួងលងទីដើរទៅលេងព្រៃផងភីលៀងវាក្បត់នឹងបងរូបបងទៅមើលបិណ្ឌោជាពៀងបាសាស្រីខ្លោចសាមិនណាគូក្រាមមើលមិនបានហើរដូចបង
បងសប្បាយចិត្តណាស់បើសិនជាអូនអត់កុហកបងទេនោះគ្មានមូសាបងប្រាថ្នាសូមបានយល់មុំសូមបានសង្ជាពីត្រង់រួមស្នេហាព្រះអើយមេត្តាជួយផងសច្ចាអង្គផងដូចចិត្តយើងនៅស្មោះសអំពើដែលយើងធ្វើអូសត្វមិនចាំនឹងត្រីស្រែកអើងកងមករលរឿងរះលើមេឃាសត្វមិនចាំនឹងត្រីស្រែកអើងកងពោពេជ្រពោពូលនឹងត្រយងស្រែកយំឆ្លើយឆ្លងក្បែរជុលលសាយូរវាកុំស្តាប់វាតាមដើមទ្រូងជុំសួយចូលមកហើយរៀងសអត់តម្រង់ឆាន់ស្លាពេលព្រឹកព្រះសងឆាន់បបអីសៃស្លៀងសគង់ឆាន់ស្លាហេតុនេះអញជើញទេកាជួយពិសានំខ្ញុំពីបីចានលំដាប់តទៅនេះគឺចម្រៀងដកស្រង់ចេញពីរឿងអនអើយស្រីអនបាត់ជាជាងខ្ញុំនាំយកបាត់ទាំងនេះមកជូនទៀតមកពីចម្រៀងនៅនឹងខ្សែអាត់អនអើយស្រីអនមានដាច់ខ្លះខ្លះដោយការដែលបញ្ចាំង6ខែជាប់នៅភ្នំពេញនោះធ្វើឲ្យដាច់ថ្មីហ្វីលខ្លះខ្លះតែចម្រៀងអនអើយស្រីអននេះយើងខ្ញុំមិនបាច់អធិប្បាយជូនដំណើររឿងទេព្រោះអស់លោកអ្នកនាងភាគច្រើនបានធ្លាប់ដឹងរួចមកហើយអើយនំបញ្ចុកជ័យខ្ញុំមកដល់ហើយអស់មីមីញហើយសូមប្រណីនំបញ្ចុកជ័យខ្ញុំមកដល់ហើយអស់មីមីញហើយសូមប្រណីអញ្ជើញពិសាតន់ថ្មីថ្មីមួយចានទី3ដោយមេត្តាលួងស្រស់ស្រស់មានមិនខ្វះជួនញាតក្មេងចាំងតាមត្រូវការអញ្ចឹងលួងស្រស់ស្រស់មានមិនខ្វះជួនញាតក្មេងចាស់តាមត្រូវការកញ្ឆែតបងត្រួយកំពីងពួយផ្កាសូមញាតពិសាកុំបងអង្គត្រយងចេកក្តាប់ខ្សាប់នាងប្រលិតត្រួយរាំងស្នែស្និទ្ធនាងរំចង់ត្រយងចេកក្តាំខ្សាប់នាងប្រលិតត្រួយរាំងស្នែស្និទ្ធនាងរំចង់ត្រកួនចេកស្រស់ខ្ញុំប្រាប់ឲ្យត្រង់កាសណារីខ្ចង់ចង់នាងទន់ធំថែតណាអើយអីអើយអប់ឈប់អីប្រាប់ឲ្យឯងយើងដឹងទុកជាដំណឹងអាកំហូចទីនិងជាទីរបស់អាចរួយមិនគួរឯងខូចមកឆាឆៅលបងជ្រួចអើយកុំខែងពេកធម្មតាក្រមេគេរស់នៅអើយលបងជ្រួចអើយកុំខែងពេកធម្មតាក្រមេគេរស់នៅនៅណារកបានក៏រកទៅឲ្យតែមានផ្លូវស្រេចលើគេជាខុកខ្វះអ្វីបូនប្រុកផ្លូវទំនេរឯ
ก็ให้ตื้อมันบักเงือโดยกายประกาศเอรือมันเอก็ให้ตื้อมันบักเงือโดยกายประกาศเรื่องนี้ខ្ញុំសូមប្រាំឲ្យស្រេចបើលោកមិនដាច់ថយចេញទៅផ្លូវនេះជាផ្លូវឲ្យធ្លាប់រកស៊ីបងប្អូនមូលមីគ្រប់លំនៅអើយជាផ្លូវអញធ្លាប់រកស៊ីបងប្អូនមូលមីគ្រប់លំនៅតែស៊ីនំអញគ្រប់រដូវទីច្រើនពេកកៅមិនដែលឲ្យខានថ្ងៃអន្សាហើយគេមិនស៊ីឡើយនំមិនស្អាតណាស់បើលួងមិនដាច់វាសល់តែកាតណាស់អើយលោកបងឯងខាតធ្វើមាត់ស្ញាញ់យកហេតុមើលងាយដល់អញផងប្រយ័ត្នអញពួយមើលខ្មោចអស់ខ្សែសាច់ដុំសង្វិតបបិនកូនដៃហើយតែចៃក៏វាមិនខ្លាចដែរបងសូមដាំថាអូនអើយស្រីអូនសូមបើកលាំងណោមឲ្យបងឃើញយ៉ាងដឹងចិត្តបងទីថាបងលួចស្មានកូនសាស្រីប៉ាំងបងសូមក្នុងធ្នំកន្សែងសអើយកន្សែងសសូតជ្រលងប្រហូតរំយោលតាខ្ទុំអូនហូតដៃអែងល្អហើយសែនសមអូនស្រីក្រមុំញាមសូត្រស្រីកំសែងនិស័យកំសែងចំណងអប់ក្លិនចំបាបបាមលីផងលើថាម្ដងម្ដងបងចង់តែយំសាយសូតកន្សែងសូតអើយមានតែអ្នកហើយជាគូអដំឯខ្លួនម្ចាស់ឯងគេពួនសំងំទុកអើយខ្ញុំយំយំលួងមរណាខ្ញុំសូមប្រាប់ស្រីទោះបីខ្ញុំស្លាប់ក៏មិនហ៊ានប្រាប់ថាខ្ញុំស្នេហាព្រោះគុណស្រីអនស្មើនឹងបបតាតាឡាយណណាហាទៅនឹងរួចចំរៀងចំរៀងច្រៀងសោមអនណាស្រីអនសូមបើកទាំងននផឹកស្បៃបងអូឲ្យបងសូមទងដែលបងហ៊ានលួចចងចិត្តនឹងកំហូចថាកូនសាហើយស្រីជាតិប្រុងកំហូចខលខូចໄວម្លេះម្ដងទៅទៅប្រលឹងហើយខ្លួនខ្ញុំខោហើយសូមប្រាប្រណីខ្ញុ
ំពិតជាឈួតហ៊ានលួចស្នេហ៍ស្រីលេចមើលនីស័យខុសឆ្ងាយបន្លងចប់ឡើយចប់ឡើយនោះស្រីជាជាសត្វត្រីមិនដែលនីស័យទៅអប់រំមកទួងចែឬខាងក្នុងគ្មានបំណងបានណាធំផងក៏មានប្រាថ្នាបាយចិនបើពិនដូចណោសូមស្រីសំដោមងថាញរូបាឲ្យបងបានយល់ទឹងចិត្តស្នេហាចូលកែគនិថាកំដាច់អាឡៃទឹកខរឹមរឹមរំពឹងដល់ព្រែងរូបអនអល់អាយរំពឹងលើម្ដាយតែអូនព្រមបងនឹងខ្វល់ខ្វាយចូលដល់អ្នកម្ដាយយកបងជាគូមានហែហូបងប្ដូរពពស្រីចាំទទួលស្រីអីអើយបងចាំទទួលស្រីកាយព្រឹកអើយអរិយហើយឱកែត្រានត្រាយកុំយំអើយនួនល្អធ្វើម្តេចកម្មអូនអោហើយនឹងរូបបងអើយស្លាប់ពេលហើយនេះម្ដងស្លាប់ពេលនេះម្ដងជាជាងរស់នៅជាងរួងនៅអើយអើយអាសួរអូនអាសួរអើយ
យវាវាក្បត់វាហ៊ានបង្រត់អូនទៀងហើយបងទៅពេលនេះចៃស៊ូអោបដូរយកទៀលទៅចេញមកហើយអីលើចេញមកអីលើយើងទៅទាំងអស់គ្នាហើយយើងទៅទាំងអស់គ្នាចុំបីឈាមហើយមួយដំណក់អញមកសល់ក្នុងខ្លួនដែរយាមអមរប្លាឈាមមកទីនេះយកវារសែងកើតបាទលំដាប់តទៅនេះបាត់កូនខ្ញុំយំកូនម្ដាយដកស្រង់ចេញពីរឿងវាលពតដាក់សង្សារច្រៀងដោយរស់សេរីសទ្ធាសម្ដែងដោយកញ្ញាលីចន្ទដាអូ
ែរឿងអីបាត់ជិះគេចាប់បងមកទីនេះហេតុអីបានជាអូនមកជាប់គុំនៅទីនេះដែរបងស្មានថាអូនរស់នៅដីសុបាយទៅហើយអូនមានទុកច្រើនជាងបងទៅទៀតបងគេចាប់អូនមកឃុំនៅទីនេះជាច្រើនថ្ងៃមកហើយBye.
របស់បងប្អូនខ្លះដែលបានផ្ដល់មកថាផលិតកម្មរន្ទះពេជ្រភាពយន្តមិនបានបញ្ជាក់អំពីលក្ខណៈច្បាស់លាស់នៃខ្សែអត្តដើម Tape Original នៃរឿងអនអើយស្រីអនទៅបងប្អូនយើងទិញប៉ាតែរបស់ខ្លាញ់ខ្លាយអាស្រ័យហេតុនេះរន្ទះពេជ្រភាពយន្តបានសម្រេចចិត្តជាពិសេសថាចាប់តាំងពីថ្ងៃនេះទៅនឹងលក់រឿងអនអើយស្រីអនតម្លៃតែ25ដុល្លារប៉ុណ្ណោះហេតុនេះបើសិនជាអស់លោកអ្នកនាងចង់បានខ្សែអាត់ដើមទុកជាមរតកប្រចាំគ្រួសារទៅអនាគតសូមអញ្ជើញទិញចុះមានលក់ទ្រព្យស្ទើរឬក៏ទូរស័ព្ទទៅទិញផ្ទាល់ពីផលិតកម្មរន្ទះពេជ្រភាពយន្តយើងខ្ញុំតែម្ដងក៏បានបើអស់លោកអ្នកនាងចង់ឲ្យបានជ្រាបច្បាស់ក្នុងចិត្តសូមអស់លោកអ្នកនាងកុំរញរាឲ្យសោះទូរស័ព្ទទៅតាក់ទងផលិតកម្មរន្ទះពេជ្រភាពយន្តដែលមានទូរស័ព្ទលេខ213 869 5554ទោះបីជាបងប្អូនទិញតែមួយក៏ដោយតម្លៃទាំងថ្លៃផ្ញើស្រាច់ដូចទៅទិញពីស្ទើដូច្នោះដែរគឺយើងខ្ញុំលក់តាមរបៀប COD ដែលបងប្អូនត្រូវឲ្យលុយថ្លៃថេបនោះនៅពេលដែល UPS យកមកជូនដល់បងប្អូនតែម្ដងសូមអរគុណមើលចុះអាត្រៀតម៉ោង2ទៅហើយយុទ្ធជនយើងទទួលទានដំណេកមិនលក់សោះបបហេតមក2កាលពីថ្ងៃមានមិត្តភក្តិម្នាក់ណែនាំឲ្យស្គាល់កញ្ញាម្នាក់ឈ្មោះភិរមអ្នកដំណើរទាំងពីរអ្នកក៏ត្រូវបានទទួលការឲ្យស្នាក់អាស្រ័យនៅផ្ទះនេះទាំងអស់គ្នាយុទ្ធជនយើងមានចិត្តប្រតិព័ទ្ធទៅលើកញ្ញាភិរមនេះយ៉ាងខ្លាំងរហូតដល់គេងមិនលក់បក់មិនរហើយម្លោះហើយយុទ្ធជនយើងអាចចិត្តធ្វើឆ្មាលួចស៊ីត្រីអាំងទាំងយប់អត្រៀតដូច្នេះMan mơ pran
ងមិនព្រមចេញទេពីស្រីក្នុងចិត្តតែកតែដោយសារមានបងប្អូនខ្លះចង់ទិញយកទៅលក់ទៀតទោះបីជានៅសហរដ្ឋនេះក្តីឬក៏នៅបរទេសក្តីកុំភ្លេចនិងកុំរញរាតាក់តងទៅរន្ទះពេជ្រភិបយន្តទូរស័ព្ទក្បាលលេខ213 869 55 54ឲ្យសោះសូមកុំភ្លេចសូមកុំភ្លេចបើចង់បានរឿងពុទ្ធិសាសនាងកង្រីមកជាមរតករបស់អស់លោកអ្នកនាងក្នុងពេលឆាប់ឆាប់នេះនោះសូមមេត្តាកុំភ្លេចជួយទិញខ្សែអត់ដើមថេបអូរីជីណលរឿងភក្តីភិបនៃនាងកង្រីនេះឲ្យសោះបើយើងខ្ញុំលក់បានចំនួនច្រើនល្មមមិនខាតទេនោះយើងខ្ញុំនឹងចេញលក់ជូនភ្លាមសួស្តីភក្តីភាពនៃនាងកង្រីសួស្តីពុទ្ធិសែននាងកង្រីភិរមអូនចុះថ្ងៃណាទៅទើបយើងរៀបការបងចង់រៀបការក្នុងពេលឆាប់ឆាប់នេះហើយចុះអូនមានយោបល់យ៉ាងណាដែរចាំឆ្នាំក្រោយទៅបងចាំឆ្នាំក្រោយសួស្តីរន្ទះពេជ្រភិបយន្តសួស្តីអស់លោកអ្នកនាងកញ្ញាដែលស្រឡាញ់សិល្បៈនិងវប្បធម៌ខ្មែរចម្លើយឆ្លើយប្រាប់រៀបរាប់សាច់ក្តីដឹងហើយឲ្យតែរៀបតែកុំI'm gonna make you mine.
ចមានពឹងពងសងស្រកាជាតិជាមនុស្សពងចែកដីគ្នានិឋានប្រចាំតំណាសត្វលោកលោកអន់ក្របខណ្ឌមេឃមួយកាយរះរយពន់ចិត្តស្នេហ៍ប្រចាំផ្ដន់ទីខ្ញុំណាស ចាញ់ពីរឿងព្រៃវែងសៀមរាបក៏បានមកបកស្រាយជូនដោយនាងប្រាក់សុផានីក្នុងពេលនេះដែរទីអូនចូលមកមិនអូនប្រហែលជាអូនដឹងដំណឹងអកុសលអីហើយទៅមករកបងមែនទេគឺមកពីឪពុកម្ដាយបងគាត់មកខំបងទីណាអូនThank you.
ភាពយន្តចម្រៀងដ៏ខ្លីមួយក្រោមចំណងជើងថាចំបៃសៀមរាបត្រូវបានយុវជនឡុងសុផារ៉ាតកញ្ញាលីចាន់ដានិងកញ្ញាប្រាក់សុកញ្ញាមកបកស្រាយជូនតាមសេចក្តីស្នើសុំពីផ្សារភាពផ្សេងលេខ2100អ៊ីសផ្លូវអាណាហែមក្រុងឡងប៊ីចកាលីហ្វ័រញ៉ា90804ទូរស័ព្ទក្បាល213439-1929 តាមរយៈរន្ទះពេជ្រភាពយន្តយើងខ្ញុំដូចតទៅនេះអត់ទុននេះចាលោកមានការអីឬអត់ទុននេះរូបនេះខ្លាច់ប្រមាណដែរបាទចាលោកអឺចំបៃអូចាពុកមើលខ្លួនឯងរួចដៃរួចជើងហើយនៅណាមកជួយជំនួសម្ដាយខ្លួនឯងក៏លើកបន្តិចទៅណាព្រោះម្ដាយខ្លួនឯងត្រូវតែញ៉ាំការគេចាពុកចាំមកផ្លែចាលោករួចនេះតម្លៃ30ចាចុះមួយនេះ20ចាអីនេះជប់សិននេះនេះអាចប្រាប់ខ្ញុំបានទេតើរូបមួយណាទៅដ៏ល្អនោះចាលោករូបនេះវាល្អម្យ៉ាងម្នាក់ទេចាតែមានអ្នកខ្លះជាចិត្តអូកំរើណាស់នៅនេះតើរើប្រយ័ត្នឯងចិត្តលើក្បាលលែងហើយកំរើណាស់នៅស្ងៀមខ្ញុំសំទុនណាស់យីពួកមានបានជិះចណ្ដាលនឹងធ្លាក់មកលើខ្ញុំអញ្ចឹងទេវាមិនបានដូចខ្លួនឯងណាខ្ញុំឃើញលោកតាជាអ្នកទីវាដូចទៅលើខ្លួនលោកមកអូយអូយនាងអើយជន់ជើងខ្ញុំហើយបានចាំមិនកំចាប់សំទោសខ្ញុំភ្លាមទៅអូសំទោសអ្នកនាងប៉ណ្ណឹងមិនតាំងគ្រប់គ្រាន់ទេព្រោះលោកឯងខូចណាអូយឲ្យខ្ញុំសំទោសចឹងអ្នកនាងចាំបីថ្ងៃមុខថ្ងៃក្រោយខ្ញុំឈប់ខូចអញ្ចឹងទៀតដែរបាទល្អ
รูปมือนี่ก็ได้ทลายมันเต็มเต้ยก็ไม่ยิ่งเลยกูขโมยนี่ขี้ไปจังระเบิดเข้าตัวให้นะเดี๋ยวนี้ไปจูกระดายนะเอาคนลูกชิมสำลีสนาไงกระจูบขณิตีสู้สดายเนี่ยนิ่งจำไปสนาหารบอบบองจำปูโอนปริบบ้านนังเดสไม่กำรนเตียเตียงปรำปีกรอยปีโอนบ้านจอนกมติกเบ็ดดงบองเมาถวยบองพลิสฟังจราอ้นบัดชื่อเนื้อไวไวเตียงออโอนปริบบ้านนังอสอดตึบชีบบ้านนังระบุเบ็ดดงระบอบบองบะโอนมันโยลตัวตีโซมีตาตะจูบองเนื้อตัวออกโลกเวลีมองปีลำใบยาบองบ้านมันจีอมปีสิกได้สนาหารบอบสดระบอบบองจำปูโอนเป็นบองสำราญจัดทางบ้องหนึ่งทวีอันตะคิดดำใบโบชีนเพะกระไดพิบบาสันจิโอมันปรมสลังบองหรือก็โอนบาจิมันปรมเตตินุบ้องสังคมจินในถาโอนประกอบจะช่วยสังครูชีวิตสัมโลกมันเนี่ยโดยจะรูปบ้องในชีมันขานខ្ញុំសូមបួងសួងដល់ព្រះជាម្ចាស់ពេលនេះខ្ញុំប្រកាសណាសូមសម្រាប់ខ្លួនដើម្បីបញ្ជាក់នៅភក្តីភាពជាគុំប្រុសម្នាក់ចំពោះអូនចំបៃស៊ីមរៀបដូចជាប្រនាងកងរៃនិងប្រជាពុទ្ធសែនដូច្នោះដែរបើខ្ញុំប្រកាសណាបានស្លាប់ដោយភក្តីភាពមែននោះសូមឲ្យខ្ញុំប្រកាសណាមានជីវិតរស់ឡើងវិញបានជួបជាមួយនឹងអូនចំបៃផងចំបៃអូនបងលាសិនហើយខ្ញុំសូមសម្ដែងទឹកចិត្តដល់ក្លាហានរបស់លោកដែលមានបូជាជីវិតដើម្បីស្នេហាតែបើសិនជាយើងមានវិស័យនឹងគ្នា
ានរបស់លោកទៅកាន់សុខភាពភពចោបើបងប្រកាសជីមានចិត្តត្រង់ចំពោះអូនមែនបងសូមជួបអូននៅជាតិក្រោយចុះបងសូមលាអូនសិនហើយបើបងពិតជាស្រឡាញ់អូនមែននោះចិត្តត្រង់នឹងអូនមែននោះសូមឲ្យបងជាតិក្រោយបានជួបជាមួយនឹងអូនទៀតជាកិច្ចតបស្នងដល់បងប្អូនជាច្រើនដែលចូលចិត្តទិញអីវ៉ាន់នៅផ្សារហៀបសេងយើងខ្ញុំនេះផ្សារហៀបសេងយើងខ្ញុំលេខ2100 East ផ្លូវអាណាហែម Long Beach មានកិត្តិយសនឹងជួនចម្រៀងមកបត់ដែលមានចំណងជើងថាចំបៃស៊ីមរៀបសម្ដែងដោយកញ្ញាលីចន្ទដានិងយុវជនឡុងសុផារ៉ាត់អូខេស៊ីមរៀបប្រៀបថាណោះតន់បាទខ្ញុំប្រតិកម្មតាមបាត់ដំណងតោះចិត្តរួយគួយគិតគៀងគោតែបាត់ដំណងមកមកចំបាឥឡូវបានជួលចំពេស៊ីមរៀបក៏អូនគួរជ្រាបពូបញ្ញាI'm gonna go.
ស្រីសៀមរាបបងមានតែអ្នកហើយព្រះលោកដំរើជួយផងខ្លួនឲ្យបងបានរស់នៅជាគ្នាតទៅនឹងចំពេលរួយរយនឹករយសែនទន្ទឹងគុំឃើញនំនឹងតែជ្រាបដែរផ្ដំកន្លងក៏ទៅជាយុខែឆ្នាំតាឲ្យត្រង់ចាំត្រង់ចាំត្រង់ចាំដែរទៅពេលនេះចំពេសៀមរាបបងអើយមានតែអ្នកហើយព្រះលោកដំរើចម្រៀងដ៏ពិរោះពិរោះមានក្នុងខ្សែអាត់នេះយើងខ្ញុំមានចេញលក់ជាកាសែតចម្រៀងធម្មតាមួយតម្លៃ5ដុល្លារម្យ៉ាងទៀតរន្ទះពេជ្រភាពយន្តមានផលិតរូបភាពជាច្រើនយ៉ាងល្អល្អប្រណិតមានទាំងស៊ុមស្រាប់តម្លៃយ៉ាងថោកដូចជាអង្គរវត្តព្រំបាយ័នខ្នាតធំមួយតែ30ដុល្លាររីឯខ្នាតមធ្យមមួយ20ដុល្លារនិងខ្នាតតូចមួយតែ12ដុល្លារប៉ុណ្ណោះដូច្នេះសូមកុំភ្លេចអញ្ជើញទិញយកទៅតាំងផ្ទះអស់លោកអ្នកនាងកញ្ញាតាមសេចក្តីត្រូវការសូមអរគុណ